អីម៉ាញមកចឹងមកចុះមកអែលូបអីយកដាក់មាត់វ៉បទៀតអេគាត់ឃើញលឿននេះឃើញលឿនហើយឃើញកដាលឃើញលឿនហ្នឹងកុំឲ្យអល់ឃើញកដាលមកនេះគោណាកោនេះគោឲ្យស្អៀងនេះគោណាកោអត់ទេនេះគោអត់បង្ហាត់អស់ខ្ញុំទេកែវអោចាំនេះប៉ាំងនេះyou
និយាយមើលឃើញនិយាយតាមដឹងហ្មងyeah
អូខេឥឡូវយើងបានមកដល់ហើយដងឲ្យម៉ៃលើកគ្រប់បាសហ្នឹងហើយចុះឡើងមានអ្នកលើកងាយឲ្យលោកវាបងអាហ្នឹងយើងឃើញលើវាតាមហ្នឹងហើយវាទីឈីឡាងដល់ដឹងដែរដឹងគេមកតាមនេះមកតាមបងចូលមកគេឃើញចាំជីដែរបងតើយើងមកលើមិនឯកជនល្អតើចូលបានទៅទីទូបានក្បាយជីមហ្នឹងជីមតុំមិនក្បាយជីទូណាស់ណែមិន